ការសម្ដែងផ្លាស់មកលើកទី2ស្ដីពីខ្សែក្រវ៉ាត់និងផ្លូវកម្ពុជាចិនធ្វើដំណើរជាមួយគ្នាបានរៀបចំធ្វើនៅតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុដើម្បីអបអរសាទរខួបគម្រប់10ឆ្នាំនៃការលើកឡើងគំនិតដោយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនិងខួបគម្រប់65ឆ្នាំនៃការបង្កើតចំណងការទូតកម្ពុជាចិននាថ្ងៃទី3ខែកក្កដាឆ្នាំ2023វិទ្យុមិត្តភាពកម្ពុជាចិននៃអគ្គស្ថានីយវិទ្យុនិងទូរទស្សន៍មជ្ឈមចិនបានសហការជាមួយក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជារៀបចំការសម្ដែងផ្លាស់មុខលើកទី2ស្ដីពីកម្ពុជាចិនធ្វើដំណើរជាមួយគ្នាអបអរសាទរខួបគម្រប់10ឆ្នាំនៃការលើកឡើងគំនិតដោយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនិងខួបគម្រប់65ឆ្នាំនៃការបង្កើតចំណងការទូតកម្ពុជាចិននៅតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុក្នុងការសម្ដែងនេះតារាចម្រៀងចិននិងបុគ្គលិកខ្មែរដែលបម្រើការងារនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុបានរួមគ្នាច្រៀងបទចម្រៀងបងប្អូនល្អនិងបទព្រះច័ន្ទតំណាងឲ្យបេះដូងខ្ញុំជាដើមសិល្បករចិនបានសម្ដែងកម្មវិធីបដូររបាំងមុខដែលជាបេតិកភណ្ឌវប្បធម៌អរូបីជាតិចិននិងក្រុមសិល្បៈកសិល្បករនីខ្មែរសម្ដែងរបាំឆៃយ៉ាំមិត្តភាពកម្ពុជាចិនការសម្ដែងដ៏អស្ចារ្យនេះបានទាក់ទាញទស្សនិកជនដែលជាកម្មករកម្មការនីជិត 1,000 នាក់ចូលរួមទស្សនាសូមជម្រាបជូនថាតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុគឺជាគម្រោងសហប្រតិបត្តិការដ៏សំខាន់រវាងចិននិងកម្ពុជាក្នុងក្របខ័ណ្ឌខ្សែក្រវ៉ាត់និងផ្លូវកាលពីឆ្នាំ2016មុនពេលអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅប្រទេសកម្ពុជាក្នុងអត្ថបទដែលចុះផ្សាយនៅប្រព័ន្ធសារព័ត៌មានកម្ពុជាលោកស៊ីងជីងភីងប្រធានរដ្ឋចិនបានគូបញ្ជាក់ថាតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុជាគំរូនៃកិច្ចសហប្រតិបត្តិការស្ដែងរវាងចិននិងកម្ពុជានៅឆ្នាំ2018ពេលចូលរួមវេទិកាកំពូលស្ដីពីកិច្ចសហប្រតិបត្តិការអន្តរជាតិខ្សែក្រវ៉ាត់និងផ្លូវលើកទី2ដែលរៀបចំធ្វើនៅទីក្រុងប៉េកាំងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងកោតសរសើរថាតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុជាគំរូនៃសមិទ្ធផលដ៏ធំធេងក្នុងកិច្ចសហប្រតិបត្តិការខ្សែក្រវ៉ាត់និងផ្លូវរវាងកម្ពុជានិងចិនក្រៅពីនេះតាំងពីឆ្នាំ2008មកតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុបានពន្យាការងារសាងសង់ដោយឥតឈប់ឈរដែលបានក្លាយជាតំបន់សេដ្ឋកិច្ចពិសេសអន្តរជាតិរបស់កម្ពុជាដែលមានហេដ្ឋារចនាសម្ព័ន្ធពេញលេញទាំងផ្នែកផលិតកម្មនិងជីវភាពរស់នៅសហគ្រាសនិងអង្គភាពចំនួន175ដែលមកពីប្រទេសចិននិងអឺរ៉ុបអាមេរិកនិងអាស៊ីអាគ្នេយ៍ជាដើមនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុបានផ្ដល់ឱកាសការងារចំនួនជិត 30,000 នាក់ជូនដល់ប្រជាជនកម្ពុជាSay to me, say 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 to me, say
我爱你有几分？
지금 상상을 빠져서